សុំប្រាំបច្ចៈជូនប្រជាពលរដ្ឋបើទោះបីជាខ្ញុំមិនមែនជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ប៉ុន្តែខ្ញុំក៏ទទួលបាននៅសិទ្ធិក្នុងការនិយាយទៅកាន់ប្រជាពលរដ្ឋដើម្បីឲ្យយល់ដឹងអំពីការបោះឆ្នោតបានព័ត៌មានដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលចែកជូនយើងថាយើងបោះឆ្នោតទៅការិយាល័យលេខប៉ុណ្ណេះនៅភូមិនេះនៅស្រីនេះมันអាចយកទៅបោះឆ្នោតបានទេបាននេះយើងអាចកាន់ទៅជាមួយប៉ុន្តែអត្តសញ្ញាណបានទេដែលសម្រាប់បំរើឲ្យការបោះឆ្នោតបើទៅมันមានអត្តសញ្ញាណបានទេมันអាចបោះឆ្នោតបានទេយើងត្រូវចាប់ត្រូវរៀបចំនៅអត្តសញ្ញាណបានឲ្យបានច្បាស់លាស់ហើយបានព័ត៌មានក្រាន់តែយើងយកទៅផ្ទៀងថាយើងបោះនៅការិយាល័យនេះនៅភូមិនេះនៅការិយាល័យនេះតែប៉ុណ្ណោះអញ្ចឹងសូមបញ្ជាក់ជូនប្រជាពលរដ្ឋដែលបានចោះឈ្មោះបោះឆ្នោតរួចហើយត្រូវយល់ដឹងអំពីបញ្ហានេះបានព័ត៌មានគឺក្រាន់តែឲ្យយើងដឹងអំពីទីកន្លែងដែលយើងត្រូវបោះប៉ុន្តែដើម្បីបោះឆ្នោតបានគឺអត្តសញ្ញាណប័ណ្ណទេអត្តសញ្ញាណប័ណ្ណទេ